មិនមែនមនុស្សបើកនោះទេគឺស្រាបញ្ជាឲ្យបើកស្ត្រីម្នាក់បើករថយន្តស្ទីក្នុងស្ថានភាពស្រវឹងតាមបណ្ដាផ្លូវវែងស្រេងពីលេខទៅកើតមកដល់ចំណុចទល់មុខសាកណាសិទ្ធិបានរេចកូតបុកម៉ូតូយុវជន២នាក់អស់ជាច្រើនម៉ែត្របណ្ដាលរោគរបួសធ្ងន់រួចហើយបន្តទៅបុកកង់3តែសម្ងាត់ល្អម្ចាស់កង់3គាត់លោតតាន់រួចហើយក៏បន្តទៅបុកជាមួយនឹងខ្លោងធឿនវត្តគោបៃជាន់បណ្ដាលរងការខូចខាតចំណែករថយន្តស៊ីបនោះគឺជាស្ត្រីអ្នកបើកក្នុងស្ថានភាពស្រងរួចហើយក៏ស្ទុយយកទៅសមត្ថកិច្ចចរាចរណ៍ផ្លូវគោកស្ទុយយកទៅរសាទុកបាត់សូមបញ្ជាក់ថារថយន្តស៊ីបដែលបើកបរដោយស្ត្រីម្នាក់ក្នុងស្ថានភាពស្រវឹងដែលមានផ្លាកលេខភ្នំពេញ2BO4766បានបុកម៉ូតូយុវជន២នាក់អូសជាង50ម៉ែត្រដែលម៉ូតូត្រីមសងនោះពាក់ផ្លាកលេខភ្នំកំពត 1M10/42ដែលធ្វើឲ្យអ្នកបើកបរនិងអ្នករួមដំណើរនៅលើម៉ូតូហ្នឹងរងរបួសធ្ងន់ហើយម៉ូតូមើលមិនយល់ទេរួចបន្តដំណើរទៅបុកនឹង PassApp មួយគ្រឿងទៀតខ្លោង PassApp ហ្នឹងចូលទៅក្នុងរបងនៃមន្ទីរពេទ្យពហុព្យាបាលនិងសម្ភពមួយកន្លែងដែលបណ្ដាលឲ្យផាសអេបនឹងរងការខូចខាតយ៉ាងដំណំដែលអ្នកបើកផាសអេបបានលោតចេញពីផាសអេបទាន់បណ្ដាលឲ្យរងរបួសស្រាលចំណែកឯអ្នកបើកបរក៏បានអ្នកបើកបររថយន្ត Zip ពណ៌ខ្មៅពាក់ផ្លាកលេខភ្នំពេញ 2BO4766បានកិច្ចខ្លួនដោយសវត្ថិភាពមើលរះតាំងពីពេទ្យថ្មិញទៅរហូតរះមករហូតស្អីយ៉ាស្រីវមើលណាមិនតិចណារះវាយចូល50ម៉ែត្រហើយរះបើតិចយកមកនេះຕ້ອງជិតអីតិចអស់ហើយនេះម៉ូតូតោឡាក់តិចហ្នឹងមែនបានចូលតិចហើយមិនបានរមួយតោឡាក់តិចនេះផ្លាកលេខតោតោមិនបានរមួយឆៃម៉ែកង3អូអានេះកង3ត្រូវកង3ទៀតកង3បានបានត្រឡប់ឯណោះឆៃយ៉ាដល់ដល់តាមទៅអូអារួញនោះកង3មែនរួញនឹងកង3មែនចូលចូលមកចូលមកនេះឆាញ់ហ៎តែរហូតណាអរឡាន10
ដឹងហ្នឹងបានទៅបាក់តិចបើសិនបាក់ទៅបាក់បាត់អោចូលបាក់ហើយអាចបាក់ទៅព្រះបាក់ទៅកាន់ទីបុកទៀងឯងបុកលុយឆ្លើយបាក់បើសិនតែបុកខាងទៅចាប់ចាប់ញ៉ាំបានទៅបុកព្រះបាក់ហើយបាក់ដេកនេះហ៎ដេកបំបីបំបីបំបីទៅណាបាទបាទអូនតាមកុំអស់ទៅទេបតាណាព្រោះរេក្រៅនោះបានមកកាយណាបានយើងនេះអឺនេះអរអត់ទេតាមលឿនលុយគ្នាដែរខ្ញុំនេះបានជួយអឺមែនមែនខ្ញុំ150អែតទៅខ្ញុំចូលមើលយកបាក់ទេហើយខ្ញុំមកមើលជឿហើយរីករាយណាស់ទៅទៅយកអត់គេដែរអរគុណអរិមទុគនជួនណាស់ណាការឃើញអានោះមកខ្ញុំ150អែតតិចអឺតើតោះនឹង logo គឺ logo ខាងស18មែនស18បាទតោះបានអរគុណខ្ញុំមើលបន្លាយបងប្អូនជឿចាស់ទៅណាបាទអរគុណខ្ញុំទៅដែរចាស់ដេកប៉ែតនេះយើងណាមិញស18ណាខាងតកោសកង3មានបើកណាកង3ដេកកង3ដេកបាយនៅក្នុងចកោបកោវាវត្តអង្គម្ដងអង្គម្ដងណាអង្គម្ដង